នាពេលថ្មីៗនេះបែកធ្លាយទៀតហើយរឿងក្រុមហ៊ុន PNT កំពុងប្រមូលទិញឈើនៅម្ដុំតំបន់ស្នូលព្រៃឡង់ក្នុងស្រុករវៀងយ៉ាងកក្រឹកកក្រែង TNM ទូរទស្សន៍អនឡាញនំបងគីនៅកម្ពុជាយោងតាមសេចក្តីរាយការណ៍ពីសហគមន៍ព្រៃឡង់មកថាក្នុងខែវិច្ឆិកាឆ្នាំ2022នេះក្រុមហ៊ុន PNT កំពុងដាក់កម្លាំងពង្រាយឈរចាំប្រមូលទិញផលព្រៃឈើនៅស្រុករវៀងក្នុងតំបន់ស្នូលព្រៃឡង់ដោយប្រើមធ្យោបាយដឹកជញ្ជូនឈើខុសច្បាប់តាមគោយន្តកន្ត្រៃរាប់សិបគ្រឿងរួចដឹកឈ្ពោះចូលទៅក្រុមហ៊ុនរបស់ខ្លួនបំលែងទៅជាឈើស្របច្បាប់ដើម្បីបំភាន់ភ្នែកមហាជននិងថ្នាក់ដឹកនាំប្រភពបន្តថាក្រុមហ៊ុន PNT បាននឹងកំពុងដាក់កម្លាំងកម្មករជាច្រើនក្រុមឲ្យចូលទៅកាប់ផលអនុផលព្រៃឈើយ៉ាងសកម្មក្នុងតំបន់ស្នូលនៃព្រៃឡង់ក្នុងស្រុករវៀងខេត្តព្រះវិហារហើយទីតាំងដែលក្រុមកម្មកររបស់ក្រុមហ៊ុនចូលទៅកាប់ឈើរំលំអាជ្រាកមានច្រើនគោដៅគឺមាននៅចំណុចបោះរាំងក្បាលដំរីស្រែកណ្ដាលអូអាចដែកភូមិចាស់ភ្នំចោតប្រាសាទគោលព្រៃស្រឡៅនិងស្រែតាងត់ក្រោយការកាប់រលំអាជ្រាកឈើទាំងនោះត្រូវបានក្រុមហ៊ុន PNT ដឹកចូលទៅកាន់ទីតាំងដីសម្បត្តិរបស់ខ្លួនដើម្បីឲ្យឈើទាំងនោះក្លាយជាឈើស្របច្បាប់ប្រភពបន្ថែមទៀតថាទីតាំងក្រុមហ៊ុន PNT ធ្វើសកម្មភាពដឹកជញ្ជូនឈើឆ្លងកាត់យ៉ាងកក្រឹកកក្រែងចូលទៅក្នុងក្រុមហ៊ុន2សប្តាហ៍ជាងមកហើយតែពុំឃើញមានសមត្ថកិច្ចជំនាញពាក់ព័ន្ធប្រចាំការនៅទីនោះធ្វើការទប់ស្កាត់និងបង្ក្រាបនៅឡើយទេសង្ស័យមន្ត្រីជំនាញពាក់ព័ន្ធរដ្ឋបាលព្រៃឈើជាអ្នកបើកភ្លើងខៀវឲ្យហើយមើលទៅទើបក្រុមហ៊ុននេះអាចដឹកជញ្ជូនឈើយ៉ាងកក្រឹកកក្រែងបានដោយរលូនដូច្នេះមហាជនគ្រប់មជ្ឈដ្ឋាននិងប្រជាពលរដ្ឋរួមនឹងសហគមន៍ព្រៃឡង់បាននាំគ្នារិះគន់ទៅលើមន្ត្រីជំនាញពាក់ព័ន្ធខាងបង្ក្រាបផលអនុផលព្រៃឈើនៅស្រុករវៀងយ៉ាងចាស់ដៃថាតើអស់លោកទៅណាអស់ហើយទើបបណ្ដេតបណ្ដោយឲ្យក្រុមហ៊ុន PNT សម្រុកទិញនិងដឹកជញ្ជូនឈើយ៉ាងសកម្មតាមគោយន្តកន្ត្រៃរាប់សពគ្រឿងជារៀងរាល់ថ្ងៃយប់ដឹកទៅចូលដីក្រុមហ៊ុននោះដោយជោគជ័យបែបនេះទៅវិញឬមួយអស់លោកបានទទួលលៀបសការៈពីក្រុមហ៊ុន PNT អស់ហើយទេដឹងជាធ្នូមិនបង្ក្រាបប្រជាពលរដ្ឋសូមសំណូមពរទៅដល់ឯកឧត្តមគឹមរិទ្ធីដែលទើបរាជរដ្ឋាភិបាលតែងតាំងជាអភិបាលខេត្តព្រះវិហារថ្មីជំនួសអភិបាលខេត្តព្រះវិហារចាស់សូមមេត្តាដឹកនាំកម្លាំងគណៈបញ្ជាការឯកភាពខេត្តព្រះវិហារទប់ស្កាត់រាល់សកម្មភាពដឹកជញ្ជូនបទល្មើសព្រៃឈើដែលក្រុមហ៊ុន PNT មួយនេះកំពុងរងការរិះគន់យ៉ាងចាស់ដៃពីសំណាក់មហាជនគ្រប់មជ្ឈដ្ឋាននិងប្រជាពលរដ្ឋថាបាននឹងកំពុងដាក់កម្លាំងឈរចាំប្រមូលទិញឈើនៅស្រុករវៀងក្នុងតំបន់ស្នូលព្រៃឡង់ពីក្រុមគោយួនកន្ត្រៃនឹងឲ្យដឹកឈើទាំងនោះចូលទៅក្រុមហ៊ុនខ្លួនក្នុងអំឡុងខែវិច្ឆិកាឆ្នាំ2022នេះយ៉ាងភ្លុកទឹកភ្លុកដីសូមឯកឧត្តមគឹមរិទ្ធីដុសក្អែលវេះកាត់មន្ត្រីជំនាញពាក់ព័ន្ធនៅស្រុករវៀងមួយចំនួនដែលនាំគ្នាសំងំស្ងាត់ឈឹងមិនអនុវត្តតាមសេចក្តីណែនាំរបស់ថ្នាក់ដឹកនាំផងទៀតបើពុំដូច្នេះទេតំបន់ស្នូលនៃព្រៃឡង់ច្បាស់ជារលាយក្រោមស្នាដៃមន្ត្រីក្រក់លពៅស្ងោដាំហើយដុសវិញជាក់ជាមិនខានជុំវិញការដឹកជញ្ជូនផលអនុផលព្រៃឈើខាងលើ TNM នៅមិនទាន់អាចសុំការបកស្រាយបំភ្លឺពីក្រុមហ៊ុន PNT បាននៅឡើយទេ PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធោមុខទំនាក់ទំនង0983345631